រដូវព្រៀងធ្លាងនៅស្រុកយើងក៏លាន់ណៃជើងក្រហឹមរដូវព្រៀងធ្លាងនៅស្រុកយើងក៏លាន់ ភាពសប្បាយរីករាយត្រូវរំខានមែនទេយប់គេមិនលក់ថ្ងៃធ្វើការមិនសុខព្រោះតែមូសរាប់រយដល់ពេលបញ្ចប់ការរំខានហើយសូមណែនាំស្ព្រាយការពារមូសដ៏មានប្រសិទ្ធភាពនិងសុវត្ថិភាពគ្រាន់តែបាញ់ស្ព្រាយការពារមូសម៉ាកកសិករលើជើងឬនៅកន្លែងជុំវិញរបស់លោកអ្នកនោះអ្នកនឹងទទួលបានការការពារពេញលេញភ្លាមៗវាផ្ដល់ការការពាររយៈពេល4ម៉ោងពីមូសនិងសត្វល្អិតចង្រៃផ្សេងៗទៀតមិនធ្វើឲ្យអាឡែស៊ីនិងប៉ះពាល់ដល់ស្បែកនិងផ្លូវដង្ហើមឡើយស្ព្រាយការពារមូសម៉ាកកសិករមានសមាសភាពផ្សំពីប្រេងស្លឹកគ្រៃនិងប្រេងខ្យល់ជួយការពារមូសនិងសត្វល្អិតចង្រៃផ្សេងផ្សេងៗទៀតត្រឡប់មករីករាយនៅពេលវេលាដ៏មានតម្លៃរបស់លោកអ្នកដោយគ្មានការព្រួយបារម្ភពីមូសទៀតឡើយសូមកុំឲ្យមូសមកបំផ្លាញពេលវេលាដ៏មានតម្លៃរបស់លោកអ្នកទៀត នឹកឡើងសែនស្ដាយអនុ កសិករគិតសុខភាពជាចម្បង។